bà ắt bọt sầm khăn pì rương tì muối rương đầm nọ sài rồi bỏ thay điệp thiệp nâng Campuchia không rương tại muối tê rương sang lăng thay ní ta thấy cái miền vị thi đỏ sài dạng mấy hay Campuchia dướng miền vị thi và vị thi đỏ sài dạng mấy hay ắt bọt po đầm miền on trạ chiết và po đầm miền Khmer đại tê po đầm miền anh nọ đạc quạt xây ắt bọt là muối thì nhiều vì ta pe na vọt tầm miền dầu thiên nó khai chỉ cả châu cản cặp mọc mơ bị phiệt chặt vây rồi bỏ bật tê chật kháng nòng kia miền bị bắt tham một bố bị phục lô khai tầm muối quạt xây trắng rồi một mơ bị phiệt chặt vây bỏ bật tê chật kháng nó cứ tè lệ piขณะเปได้สถานเพียบเนื้อมาเชิมโบเปียกลมปงลางกลมดาวคลั่งรัฐพิบาลไทยบานจัดวิทยาการอย่างมุดสรุยหนึ่งตอนเปวิเลียดำใบกาเปียพอประโยชน์เชียดระบบเกย์ยังมือเกย์ได้โดยจุ่มน้อยละอมวยโลกอนุตินบานบังฮับถาโลกนิยรอดมันไตรไทยรูปนี้กอดทากอดบานเป็นชีอ้อยพระการนอมเจนเปร่งนังอุสมันปีประเทศไทยเจียบันตอนจังวิธีนักการดำโบงได้อนุตินด่าเจนนั่นคือทาเป็นชีอ้อยพระการนอมเจนเปร่งนังอุสมันปีประเทศไทยเจียบันตอนจำนวนตีปีละอตีปีบอกเก๋เลิกปีนี้เก็บบานบังเกินต้นบ่มร้องยุติศาสตร์ปีมวยจัดปรำดอลใบผิรอยดำใบทีนี้ทาประชีจนเก๋เหมือนคว้าขาดเปร่งปลาปลาขนมกรียสอนรอดนะปลารอดเก๋เกมีนต้นบ่มร้องเปร่งทีนี้ทาเปร่งเหมือนคว้าขาดประชีจนเก๋ปลาปลาขนมกรียสอนบ้านกอดเสธาตรลบหมกมือสถานเพียบไต่ขนมเยิงเวงยำอ่านได้เวียเจียสำนูมุ้ยได้ยืงกู้โยกมอกพิจารณาธาตายืงกลุ่มปงเพื่อเอาไว้เอาปรากฏบ้านกอดด่าจุ่มหน่อยกายมุ้ยกาเปียกยอลก็แต่กาเปียกยอลบ่มโพลสังคมกาเปียกยอลบ่มโพลสังคมคณะเปได้เกเกิดกูปีซันได้สกทามบ่มโพลไต่ขนมเยื้องใบเฉียเคยเนเลงบันไดสังคมมวยจุ่มน้วนจำนายเปเวเลียจุเจมีปีเนปราญจุเจเวกเนเจประมาทประเทศนี้ประเทศนู้นั่นจะคางอเมริกจะคางอเมริกอิสราเอลอิรังได้มันเม้นจีพอลประโยชน์ตัวเราบอกเฉียดซ้อนยังเพื่อนในท่าจำนายเปเวลีออดประโยชน์อันนั้นขนมประเทศเยิงไอ้กอดเซฟกายตีปีท่าคว้ากาเตรียมแหลกกันนะเพียบไว้ฉลาดมันเป็นทัดเลอกาอูดอ้างหรือกาเปียเมดักน้อมโดยงบงลนุเตแต่วิทัดเลอกาเมื่อเคยหาดิพยานากุดประสิทธิ์บาประปอนดักน้อมคว้ากาตัวตูเขาเต๋อเหมือนเกิดกูปียุติศาสตร์เศรษฐกิจอ่อยบานฉบับลัวเต้เยื่อหนึ่งเนื้อตายเจเนโรงครัวเจนิกสำลังหาดิภัยไหมเนี่ยบานกายมวยเตี้ยก็จะเสธาเมเรียนประวัติศาสตร์หนึ่งปัจจุบันเพียบกาได้เกอาเมียนเปรียบเลยเยื่อหรือปะปอดอโปรณะเพียบตึกใดเยื่อกี่อาจปะปอดอโปรณะเพียบตึกใดเยื่อบานเนาะก็เพราะแต่เกเมียนตัวสนะวิสัยเวงง่ายเฉียงยืงเกปุ่งเริงไตขนมเกเริงม้อมมันเมนองกุยไตชลูคเนียหรือดาวบรรโตเกนุเตนั่นทำไมแต่มวยก็จะเซสรบเมายืงกัวชบบ่มโพลสังคมโดยเรื่องอัดประโยชน์ยังเคยเรื่องอัดประโยชน์ช้านหายเงี้ยเมาจุ่มร้อยอ่อยเมียนกาตัวตูเขาเตะปัวเลือกากรุบกรองทุนเทียนดังเศรษฐกิจเฉียดวิ่งเติบเจียก้าปลอดสาร
បាទអញ្ចឹងខ្ញុំអានជូនប៉ុណ្ណឹងយើងមើលអត្ថបទទី2របស់តាគាត់សរសេររឿងទូកុងតឺន័ររឿងបាឡាលួសរឿងទងជាតិថៃដោតពីលើផ្លូវដែលបិទនៅកម្ពុជាក៏និយាយរឿងជនស៊ីវិលកម្ពុជា6 65,000 នាក់ទៀតនៅមិនទាន់អាចទៅផ្ទះនៅឡើយនេះគាត់សង្ខេបជូនអត្ថបទហ្នឹងបានជាសំណួរបាទគាត់សរសេរជាសំណួរឲ្យគាត់បកស្រាយ At what point does a military position become occupation តើពេលណា at what point ហ្នឹងបាទតើពេលណាការបោះទីតាំងយោធាហ្នឹងវាคล้ายជាការចូលកាន់កាប់គាត់ថាច្បាប់អន្តរជាតិមានចម្លើយ Nobody is asking the question អត់មានអ្នកណាសួរសំណួរហ្នឹងទេចឹងហើយបានតើពេលណាវត្តមានរបស់យោធាហ្នឹងវាคล้ายជាការចូលកាន់កាប់គាត់ចង់បញ្យល់ចឹងណាពេលណាដែលវត្តមានយោធាហ្នឹងคล้ายជាការកាន់កាប់គាត់ថាចំនួនព្រំដែនតាមធម្មតាវាផ្ដើមដោយការចោទប្រកាន់ការឆ្លោះប្រកែកសំទោស argument ការឆ្លោះប្រកែកតតលហីកឆ្លោះប្រកែកគ្នាតើនរណាបាញ់មុនវាចាតែផ្ដើមអញ្ចឹងហើយបានចំនួនហ្នឹងក៏វារៀលដាលរហូតដល់រឿងផែនទីផ្ទុយគ្នាហើយរឿងប្រវត្តិសាស្ត្រប្រកួតប្រជែងគ្នារឿងសាទុកថ្នាក់ជាតិក៏ប៉ុន្តែនៅទីបំផុតសំណួរប្លែកមួយវាបានផុសចេញបែបនេះតើមានអ្វីកើតឡើងទៅកាលណាកងកម្លាំងយោធាស្ថិតនៅលើដីដែលមានវិវាទក្រោយពីការប្រយុទ្ធគ្នាឈប់តើមានអ្វីកើតឡើងនៅពេលដែលកងកម្លាំងយោធាស្ថិតនៅលើដីដែលមានចំនួនក្រោយពីការប្រយុទ្ធគ្នាបញ្ចប់សំណួរហ្នឹងពេលនេះគឺវាអត់ទៅណាឆ្ងាយទេវានៅព្រំដែនថៃកម្ពុជាគាត់ថានៅថ្ងៃ27ខែធ្នូឆ្នាំ2025អានឹងយើងដឹងគ្រប់គ្នាហើយគឺថាថៃនិងកម្ពុជាបានចុះបទឈប់បាញ់មួយក្រោយពីប៉ះទង្គិចគ្នារាប់សប្តាហ៍ក្នុងនោះមានទាំងការវាយប្រហារតាមផ្លូវអាកាសអង្គើមេឃអង្គើដីមានការបាញ់ផ្លោងទៅវិញទៅមកនៅកំភ្លើងធំហើយនឹងមានការប្រយុទ្ធនៅសមរភូមិលើដីគឺថាប៉ះពាល់តំបន់មួយចំនួននៃខ្សែបន្ទាត់នៅតាមព្រំដែនដែលមានចំនួនរវាងប្រទេសទាំងពីរនោះកិច្ចព្រមព្រៀងឈប់បាញ់ហ្នឹងគឺតម្រូវឲ្យភាគីទាំងសងខាងហ្នឹងបញ្ឈប់អរិភាពបញ្ឈប់ចំនួនហើយក៏កុំបន្ថែមកុំកសាងអីបាទកុំកសាងហេដ្ឋារចនាសម្ព័ន្ធយោធាអីឲ្យលើសពីខ្សែបន្ទាត់ព្រំដែនរបស់ខ្លួនឯងអញ្ចឹងបទឈប់បាញ់ហ្នឹងគឺបញ្ឈប់ការបាញ់បញ្ឈប់ការប្រយុទ្ធហើយបទឈប់បាញ់ហ្នឹងវាមិនបានដោះស្រាយចំនួនហ្នឹងទេផ្ទុយទៅវិញបទឈប់បាញ់ហ្នឹងវាហាក់ដូចជាបង្កនៅការប្រយុទ្ធបានគាត់និយាយអំពី the legal standard ស្តង់ដារច្បាប់ខ្ញុំបកប្រែជូនខ្លះស្តង់ដារច្បាប់គោលការណ៍ដែលពាក់ព័ន្ធក្របខ័ណ្ឌឬគោលការណ៍ដែលពាក់ព័ន្ធហ្នឹងគឺមិនច្បាស់ទេដូចជាមាត្រា42នៃនិយត្តកម្មទីក្រុងឡាអេឆ្នាំ1907ចែងថាទឹកដីត្រូវគេគិតថាត្រូវបានចូលកាន់កាប់ហ្នឹងនៅពេលណាដែលទឹកដីហ្នឹងគឺវាជាក់ស្ដែងស្ថិតនៅក្រោមអំណាចរបស់កងទ័ពសត្រូវកងទ័ពអរិភាពហ្នឹងគេចាត់ទុកថាចូលកាន់កាប់ហ្នឹងគឺវាស្ថិតនៅក្រោមអំណាចជាក់ស្ដែងបាទរបស់កងទ័ពអរិភាពអរិសត្រូវបាទផ្
ទុសរាយហ្នឹងបានគណៈកម្មាធិការកាកបាទក្រហមអន្តរជាតិបានបង្ហាញឬក៏បញ្ជាក់លក្ខខណ្ឌចំនួន3គឺគេនិយាយពីវត្តមាននៃកងទ័ពបរទេសដោយគ្មានការយល់ព្រមពីរដ្ឋដែលជាម្ចាស់ដែនដីនឹងមួយទៀតសមត្ថភាពរបស់រដ្ឋបរទេសនោះបាទសមត្ថភាពរបស់កងកម្លាំងបរទេសហ្នឹងគឺគេប្រើសិទ្ធិអំណាចលើតំបន់នោះបានឃើញទេហើយមួយទៀតគេនិយាយអំពីភាពអសមត្ថភាពនៃអាជ្ញាធរបាទអាជ្ញាធរដែលជាម្ចាស់អធិបតេយ្យភាពហ្នឹងគឺថាมันអាចធ្វើដូចគេបានអាហ្នឹងគេចាត់ទុកថាចូលកាន់កាប់ហើយបានតុលាការយុត្តិធម៌អន្តរជាតិបានបញ្ជាក់ពីការបកស្រាយសាលដីកានេះនៅក្នុងសេចក្តីសម្រេចឆ្នាំ2025របស់ខ្លួនគឺគេសម្រេចរឿងសកម្មភាពប្រដាប់អាវុធដូចនៅដែនដីកុងហ្គោតុលាការយុត្តិធម៌អន្តរជាតិហ្នឹងដែលគេសម្រេចហ្នឹងគេលើកឡើងថាការចូលកាន់កាប់វាការចូលកាន់កាប់ហ្នឹងវាមិនតម្រូវវាមិនមែនតតែភ្ជាប់យកចូលតែភ្ជាប់ឧបសម្ព័ន្ធយកប៉ុណ្្នឹងទេហើយក៏វាមិនមែនតតែដាក់រដ្ឋបាលផ្លូវការអីដែរក៏រ៉ាន់តែគ្រប់គ្រងដោយប្រសិទ្ធភាពប៉ុណ្ណឹងគេចាត់ថាជាការចូលកាន់កាប់ហើយនឹងតុលាការគេបញ្ជាក់ថាម៉េចថាអាការចូលកាន់កាប់ហ្នឹងវាមិនមែនតតែភ្ជាប់យកដាក់គូដាក់អីអញ្ចឹងហ៎បាទភ្ជាប់យកប៉ុណ្ណឹងហើយវាមិនមែនតតែអញ្ចឹងទេហើយក៏វាមិនមែនតតែដាក់រដ្ឋបាលផ្លូវការដែរត្រឹមតែគ្រប់គ្រងដោយប្រសិទ្ធភាពហ្នឹងគេហៅថាចូលកាន់កាប់ហើយប្រទេសយូហ្គាន់ដាបានផ្ដល់ទិលហីកប្រកែកថាកងទ័ពរបស់ខ្លួនហ្នឹងកំពុងតែធ្វើឬបើកប្រតិបត្តិការនៅព្រំដែនហ្នឹងការពារខ្លួនទេអញ្ចឹងតុលាការមិនឯកភាពទេតុលាការបដិសេធឥឡូវយើងទាញព្រឹត្តិការណ៍ស្របហ្នឹងមកទិលហីករបស់ថៃបច្ចុប្បន្ននេះវាមិនមែនរឿងកប៉ិកកប៉ុកទេបាទវាមិនមែនជារឿងកប៉ិកកប៉ុកទេវាមិនមែនជារឿងតូចតាចទេអញ្ចឹងតទៅនិយាយពីអ្វីដែលផោះតាំងបង្ហាញយើងឃើញតែចាប់តាំងពីមានបទឈប់បាញ់មកអ្នកកសែតមកពីដូច Al Jazeera អីហ្នឹងគេចុះទៅថតបាននៅកងទ័ពថៃយាមរបាំងកុងតឺន័រហ្នឹងខាងក្នុងភូមិជោគជ័យគេថតបានបាទហើយរូបភាពផ្កាយរណបដែលវិភាគដោយអង្គការសិទ្ធិមនុស្សកម្ពុជាគឺអង្គការលីកាដូប្រើប្រាស់ទិន្នន័យSentinel-2 នៅចុងខែធ្នូហើយនឹងដើមខែមករាហ្នឹងបង្ហាញអំពីការបន្តរៀនឈូសឆាយគំតិចសំណង់ជនស៊ីវិលនៅតំបន់ហ្នឹងហើយធ្វើហ្នឹងគឺរាប់សប្តាហ៍ 3-4 សប្តាហ៍ឈូសភូមិឡើងខ្ទេចអស់ហើយនោះហើយមន្ត្រីថ្នាក់ខេត្តរបស់កម្ពុជាក៏រាយការណ៍ដែរថាទូកុងតឺន័រក៏មានទូកុងតឺន័រហ្នឹងក៏ដាក់ហ្នឹងអាជ្ញាធរខេត្តរាយការណ៍ហើយលេនដ្ឋានក៏វាជីកលួសបាឡាហ្នឹងក៏វាដាក់ពេលនេះគឺរាំងផ្លូវចូលភូមិអត់បានហើយដីធ្វើស្រែធ្វើចំការកសិកម្មនៅប្រទេសមានជ័យហ្នឹងវាពាត់យកហើយធ្លាដល់ខេត្តព្រះវិហារឯណោះទៀតអញ្ចឹងអង្គការមនុស្សធម៌នានាគេនិយាយថាជនស៊ីវិលរាប់ម៉ឺននាក់នៅមិនទាន់អាចវិលត្រឡប់ទៅផ្ទះសម្បែងពួកគេបាននៅឡើយទេអាជ្ញាធរថៃក៏មិនបដិសេធថាមិនបានរក្សានៅទីតាំងទាំងនេះដែរបានន័យថាម៉េចទទួលស្គាល់អញ្ចឹងតលហីកឬក៏ហេតុផលសំអាងរបស់ពួកគេគឺថាកងកម្លាំងរបស់ថៃគេហ្នឹងគឺ
cùng pung thật nó lơ tức đây thay để chia thập tay rồi bọc kê thấy kê thật nó không đồng bon để kê đã pung ri con cầm lăng rồi bọc kê thấy cái tha nó ai cái phiệp không ngầm lông cái trò chá này bọt chụp bánh này ta cái tha không bọt chụp bánh miền chài chẳng boss position maybe miền này tha chùm hô tiền pi ní vì ai miền này tha ti tăng rồi có chùm hô tiền pi ní ai can cáp đôi smart tròn chẳng thấy chùm hô đã thay cái lực làm mà nó cứ dọt miền chùm hô nào mỗi tờ bàn bình chết đôi mình miền cabinet đôi ai kì miền chùm hô nào mỗi ai tờ bàn bình chết đôi mình miền cabinet đôi ai kì lời chứ mà này tha chùm hô tiền pi nó chạm bạch tờ binet đôi ai kì ban cốt này dê tha đôi nâu ti tăng mùi tiệt nâu ti tăng mùi tiết bà tam dương tiên phan ti ai kể riết bằng hai nhồi khơi tha ru phiệp nắng vì cho bác chiêng vì cho bác cả lại tao hơi để ca vì phiệp rồi bỏ ly cả đố chúng ôn bằng hai nhồi khơi tha tu công tiền nớ tu công tiền nớ nơi cả bài bằng tự cuốn nắng cứ bà cót ná cứ tha đạ cứ đạ trong ngay bảy buồn rồi mét đó bảy buồn rồi mét kháng cát sai bẩn toát prom đáy để từ tu squal vì môn màu chỗ bảy buồn rồi mét đó hay từ tu squal rồi tha bị ba từng pi nâng tha chỉ tự đây là bao Campuchia nè anh ấy chỉ ca rốt hơi muối để cho lơ ru phiệp cài rồi nó thấy đòi miên ca từ tu squal pi ca cũng nọt cho ba loa but one that has not bàn tay chỉ riêng muối đại ở toàn chùm toa đại mình toàn chùm toa chỉ xa thì là nát đòi anh nhà thô thầy nô lờiประพบโยเทียไทยครูนไอ้นั่งก็ทลอบจัดตุกยุทธศาสตร์ได้ปูเกเธอนั่งถ้าchỉยุทธศาสตร์ได้โรลโจลดันดามการกลับโรลโจลดันดามการกลับที่ปรายุทธศาสตร์โรลโจลดันดามการกลับให้โดยนกนองมัดเตะdục ball không thầm minh cao bị trong khai nu thì cả đôi cái side nation trắng cứ ở đó mà sẽ này chai già pruk và chai già pruk đi sakul cái bạn cu bình triệu bị giật xa này cả đần đàm thực đấy hay nâng bằng cao đồng bon từ nọp ta mà dạ chi lên là than phùng rừng còn cà pi hay không pe đây cái trò trà cái phùng thầy bẩn tò sọ nữa ngheประเทศUgandaทลบ Uganda นั้นทลบอ่างพอดอลเตะให้กอสะดิ้งขณีดังใดในประเทศคองโกในสาธารณรัฐคองโกพี่ขังเกิดนั่งตลาดการ ICJ อัดเชื้อการอ่างนั่นเต้บ้านพอต่างในวิสมกสมายchẳng trong sông bỏ prai phần nâng chó bỏ prai dù tới cứ bỏ đầm miên nâng địa bàn tại bỏ đầm miên phần nâng thầy vì mình dột tạm dừng tê và thầy vì từ tạm lâu rồi bảo vì chẳng trong khơi ăn tập bọt ní lọ trong bỏ prai chun phần nâng và khát số mình chia sẻ